អ្នកធ្លាប់ផ្ដល់កាដូពិសេសដល់នរណាម្នាក់ដែរឬទេប្រហែលជាអ្នកបានធ្វើកាតមួយសម្រាប់ម្ដាយរបស់អ្នកឬចែករំលែកអាហារសម្រន់ដែលអ្នកចូលចិត្តជាមួយមិត្តភក្តិពេលយើងស្រឡាញ់នរណាម្នាក់យើងចង់ឲ្យគេនៅអ្វីដែលបង្ហាញពីចិត្តរបស់យើងនៅថ្ងៃមួយព្រះយេស៊ូវគង់នៅក្នុងក្រុងតូចដ៏ស្ងាត់មួយឈ្មោះបេថានីព្រះអាទិត្យកំពុងលិចហើយក្លិនអាហារពេញខ្យល់មនុស្សរវល់រៀបចំខ្លួនសម្រាប់ថ្ងៃឈប់សម្រាកធំមួយដែលហៅថាបុណ្យរំលងប៉ុន្តែមិនមែនគ្រប់គ្នាសុទ្ធតែសប្បាយចិត្តនោះទេនៅឆ្ងាយអ្នកដឹកនាំសាសនាខ្លះកំពុងរៀបចំផែនការអាក្រក់គេមិនចូលចិត្តព្រះយេស៊ូវទេដោយសារមនុស្សដើរតាមទ្រង់ហើយស្ដាប់តាមព្រះបន្ទូលទ្រង់ពួកគេបានប្រជុំគ្នាដោយសម្ងាត់ដោយមានគម្រោងចាប់ទ្រង់ហើយសម្លាប់ទ្រង់ព្រះយេស៊ូវជ្រាបរួចហើយទ្រង់មើលទៅពួកសិស្សទ្រង់ហើយមានបន្ទូលយ៉ាងស្រទន់ថានៅពីថ្ងៃទៀតវានឹងជាបុណ្យរំលងហើយកូនមនុស្សនឹងត្រូវប្រគល់ឲ្យគេឆ្កាងពួកសិស្សមិនយល់ទេពួកគេគិតថាលោកយេស៊ូវនឹងនៅជាមួយពួកគេជានិច្ចប៉ុន្តែលោកយេស៊ូវជ្រាបថាពេលវេលាជិតមកដល់ហើយគាត់បានដឹងថាយូដាសនឹងក្បត់ទ្រង់សម្រាប់ប្រាក់30កាក់ហើយពេត្រុសនឹងនិយាយថាក៏ខ្ញុំមិនស្គាល់ទ្រង់គាត់ដឹងថាមនុស្សដែលគាត់ស្រឡាញ់បំផុតនឹងរត់ចេញតើអ្នកអាចស្រមៃមើលថាតើលោកយេស៊ូវត្រូវតែមានអារម្មណ៍សោកសៅនិងឯកកោប៉ុណ្ណាប៉ុន្តែនៅពេលគ្រប់យ៉ាងមានអារម្មណ៍ថាធ្ងន់និងងឹតមានអ្វីមួយដ៏ស្រស់ស្អាតបានកើតឡើងព្រះយេស៊ូវគង់នៅផ្ទះបុរសម្នាក់ឈ្មោះស៊ីម៉ូនបន្ទប់មានភាពកក់ក្ដៅនិងពោពេញដោយសំឡេងនៃការនិយាយនិងការសើចរំពេចនោះទ្វារបានបើកយ៉ាងស្ងៀមស្ងាត់ស្ត្រីម្នាក់ដើរចូលដោយកាន់ពាងតូចធ្វើពីថ្មពណ៌សនៅខាងក្នុងគឺមានតម្លៃណាស់ទឹកអប់ថ្លៃណាស់ដែលមនុស្សភាគច្រើនមិនអាចទិញវាបានគ្រប់គ្នាបានមើលពេលស្ត្រីនោះលុតជង្គង់ក្បែរព្រះយេស៊ូវនាងបានបើកពាងហើយក្លិនឈ្ងុយឈ្ងប់ពេញខ្យល់បន្ទាប់មកនាងបានចាក់ទឹកអប់ទាំងអស់លើក្បាលរបស់ព្រះយេស៊ូវក្លិនក្រអូបផ្សាយពេញបន្ទប់វាដូចជាស្នេហាពេញផ្ទះសិស្សខ្លះខ្សឹបប្រាប់គ្នាហេតុអ្វីបានជានាងខ្ជះខ្ជាយទឹកអប់នោះពួកគេបាននិយាយយើងអាចលក់វាបានហើយឲ្យលុយទៅអ្នកក្រប៉ុន្តែព្រះយេស៊ូវទតមើលពួកគេហើយមានព្រះបន្ទូលថាកុំរំខាននាងបានធ្វើអ្វីដែលពិសេសសម្រាប់ខ្ញុំអ្នកនឹងតែងតែមានមនុស្សដែលត្រូវការជំនួយហើយអ្នកគួរតែជួយពួកគេប៉ុន្តែអ្នកនឹងមិនតែងតែមានខ្ញុំទេនាងបានចាក់ទឹកអប់នេះលើរូបកាយរបស់ខ្ញុំដើម្បីរៀបចំបញ្ចុះសពខ្ញុំនៅពេលនោះយូដាសកំពុងជួបនឹងពួកបូជាចារសួរថាបើខ្ញុំប្រគល់ព្រះយេស៊ូវឲ្យអ្នករាល់គ្នាតើអ្នកនឹងឲ្យខ្ញុំប៉ុន្មានគេឲ្យប្រាក់30កាក់ដល់គាត់ខណៈដែលយូដាសគ្រោងនឹងក្បត់ព្រះយេស៊ូវស្ត្រីម្នាក់នេះបានបង្ហាញសេចក្តីស្រឡាញ់របស់នាងតាមវិធីដ៏ស្រស់ស្អាតបំផុតដែលនាងអាចធ្វើបានប្រហែលជាទឹកអប់នោះគឺជាទ្រព្យសម្បត្តិដ៏អស្ចារ្យបំផុតរបស់នាងប្រហែលជានាងបានសង្គ្រោះវាពេញមួយជីវិតរបស់នាងប៉ុន្តែចំពោះនាងព្រះយេស៊ូវមានតម្លៃគ្រប់យ៉ាងនាងមិនបានកាន់អ្វីមកវិញទេនាងបានផ្ដល់ឲ្យគាត់នូវអ្វីដែលល្អបំផុតរបស់នាងព្រះយេស៊ូវទតឃើញចិត្តនាងគាត់និយាយថានៅកន្លែងណាដែលមានដំណឹងល្អអំពីខ្ញុំមនុស្សនឹងចងចាំពីអ្វីដែលស្ត្រីម្នាក់នេះបានធ្វើកូនចៅគិតអំពីរឿងនោះមួយផ្លែតតើអ្នកអាចថ្វាយអ្វីដល់ព្រះយេស៊ូវនៅថ្ងៃនេះមិនមែនលុយឬទឹកអប់ទេប៉ុន្តែប្រហែលជាស្នេហារបស់អ្នកចិត្តល្អរបស់អ្នកចម្រៀងរបស់អ្នកការអធិស្ឋានរបស់អ្នកឬសូម្បីតែវិធីដែលអ្នកជួយនរណាម្នាក់ដែលសោកសៅកុមារខ្លះរស់នៅកន្លែងដែលមានផ្ទះធំនិងអាហារក្តៅអ្នកខ្លះរស់នៅខ្ទមតូចឬភូមិដែលមានធូលីប៉ុន្តែមិនថាអ្នកនៅទីណាក៏ដោយអ្នកអាចផ្ដល់ឲ្យព្រះយេស៊ូវនូវអ្វីមួយដែលធ្វើឲ្យទ្រង់ញឹមបេះដូងរបស់អ្នកពេលយើងគិតអំពីព្រះយេស៊ូវសុគតលើឈើឆ្កាងជំនួសយើងចូលយើងគិតផងដែរអំពីរបៀបដែលយើងអាចស្រឡាញ់ទ្រង់ត្រឡប់មកវិញប្រហែលជាយើងអាចខ្សឹបប្រាប់ការអធិស្ឋានឬច្រៀងចម្រៀងអរគុណឬអត់ទោសអ្នកណាដែលធ្វើបាបយើងទឹកអប់របស់ស្ត្រីពោពេញដោយភាពផ្អែមល្ហែមសេចក្តីស្រឡាញ់របស់យើងចំពោះព្រះយេស៊ូវអាចបំពេញពិភពលោកដោយក្លិនក្រអូបដ៏ផ្អែមល្ហែមដូចគ្នាចូលយើងធ្វើក្នុងសប្តាហ៍នេះជាពេលវេលាមួយដើម្បីថ្វាយដល់ព្រះយេស៊ូវនៅអ្វីដែលយើងមានតម្លៃបំផុតចិត្តរបស់យើងសេចក្តីសប្បុរសនិងសេចក្តីស្រឡាញ់របស់យើង